អីម្ចាស់ផ្ទះប៉ិនទៀតសុំឲ្យយន់ការពារខ្មោចដាក់យន់ការពារឧទាហរណ៍បើសិនមកអ្នកទាំងអស់គ្នាហ្នឹងដើរស្វែងរកផ្ទះជួលហើយក៏ទៅរកបានជាមួយនឹងផ្ទះជួលមួយកន្លែងដែលនៅជាប់ជាមួយនឹងរៀងផ្លូវលំយើងមែនប៉ុន្តែវានៅជាប់មួយថ្នល់ដែលយើងអាចរកស៊ីបានអីចឹងណាអឺបន្ទាប់មកនៅក្នុងតម្លៃដែលធូរថ្លៃហើយអឺម្ចាស់ហ្នឹងគឺគេទំធ្វើបាន តែមិនធ្វើហើយចឹងណាមានអ្នកជួល2នាក់អី3នាក់ប៉ុន្តែមានអ្នកនៅបានទេរបៀបថាគេជួលបានយើងក្នុងតែពេលខ្លីចឹងណាហើយយើងទៅជួលយើងទៅជួលបានជាមួយនឹងផ្ទះមួយកន្លែងហ្នឹងអ្នកនរគ្នាគិតថាអូអញហេងត្រូវឯងវា option ហ្មងមានផ្ទះហ្នឹងគឺមានពីរជាន់ហើយយើងអាចនៅក្នុងគ្រួសារបានហើយយើងអាចបើករកស៊ីបានទៀតរបៀបចឹងណាហើយនៅចំផ្លូវបុកចំទៀតភាសារឿងមួយហ្នឹងគឺខ្ញុំនិយាយរឿងខ្លីៗកាត់កាត់ទេណាអ្នកនរគ្នារបៀបថាតាំងពីប្អូនស្រីរើទៅចូលទៅនៅអត់ទាន់បានមួយអាទិត្យហងណាម្ចាស់ផ្ទះយកយ័ន្តនឹងធំប៉ុណ្ណាណីទៅបិទឲ្យអឺរបៀបអញ្ចឹងបងអូនស្រីពេលដែលគាត់ចូលទៅនៅហ្នឹងគាត់បានជួបហេតុការណ៍ចម្លែកចម្លែកជាច្រើននៅក្នុងផ្ទះហ្នឹងមានដូចជាការបើកទឹកបើកអីចោលមានសម្លេងគេដើរថប់ថប់នៅលើអាជាន់លើជាទៅគឺមានគ្រប់គ្រប់រូបភាពដែលគាត់ជួបហ្មងរបៀបថាវាអាប្រភេទខ្មោចលងហ្នឹងឯណាហើយគាត់ហ្នឹងបានឃើញបើពេលបងប្រុសគាត់វិញមកលេខមកផ្ទះគាត់ហ្នឹងណាមកគេងនៅអាបន្ទប់ជាន់លើហើយឡែជាន់លើហ្នឹងគឺបន្ទប់ហ្នឹងគឺវាបែរមកថ្នល់អញ្ចឹងគេមានអាបង្អួចមួយដែលបែរមកថ្នល់អញ្ចឹងគេមានវេរ៉ង់ដាដែលមានទ្វារមួយចេញមកវេរ៉ង់ដាអញ្ចឹងណាមានមានបង្អួចមួយមានទ្វារអ្នកនរគ្នាសាកសម័យតាមខ្ញុំបងគាត់គេងនៅកន្លែងក្បាលគាត់ជាប់នឹងបង្អួចហ្នឹងយប់ឡើងណាគាត់ឃើញជាមួយនឹងមនុស្សស្រីបែបស្លៀកពាក់បែបគាត់ឈៀងបុរាណហ្នឹងណាដើរទឹកទឹកទឹកកាត់ទៅកាត់មកស្មោចដើរទៅដើរមកនៅលើក្បាលបង្អួចគាត់ហ្នឹងគាត់ហ្នឹងរៀងគាត់អាងគាត់នៅប្រុសហើយគាត់រៀងផឹកស្រាហងហងអញ្ចឹងណាគាត់រៀងកាចគាត់ឃើញនិយាយថាមកខ្លាំងឯងឲ្យអញឃើញមុខឲ្យចំមកឲ្យច្បាស់ច្បាស់មកអញ្ចឹងតែឲ្យគាត់ឃើញមែនហើយដឹងបងប្រុសគាត់ធ្វើមកអត់រត់ស្មាខ្លាំងណាស់អ្នកគ្នារត់ពីលើផុតមកលេខក្រោមអុយអត់បានទេវើយផ្ទះនេះរបៀបអញ្ចឹងនៅពេលហ្នឹងមិនបងស្រីគាត់ទេទៅម្ចាស់ផ្ទះពួកអាចុះទីខ្ញុំកក់លុយកក់អីគេហៅចឹងហ៎ទោះជាមានរឿងទាំងអស់ហ្នឹងមែនប៉ុន្តែគាត់អាចគាត់ចោលលុយកក់ភ្លាមភ្លាមដែររបៀបចឹងគាត់ក៏ទេទៅអ៊ីម្ចាស់ផ្ទះអ៊ីម្ចាស់ផ្ទះបានជួយជួនមកបិទមែនតែទាំងអស់គ្នាបិទហើយសួរថាគាត់អឺលែងឃើញអត់អត់ទេនៅតែលឺសំឡេងមនុស្សដើរទៅដើរមកយប់ឡើងហ្នឹងហើយឲ្យតែគាត់ដេកនៅក្រោមហ្នឹងចំឯធ្នឹមហ្នឹងគឺមានគេមកសង្កត់គាត់ហ្មងគាត់រើខ្លួនឲ្យរួចដូចមានអារម្មណ៍ថាដេកចង់ដល់ដែរស្កប់ទេគូដូចគឺជន់សង្កត់គាត់ហ្មងហើយនៅមានពេលមួយហ្មងអ្នកដែលជិះកាត់មុខផ្ទះគាត់ហ្នឹងណាមករបៀបដូចជាពូម៉ាក់គាត់ចឹងណាមកសួរមករបៀបថាចង់រមករកគាត់ប៉ុន្តែឃើញទ្វារផ្ទះគាត់ហ្នឹងចាក់សោអញ្ចឹងទៅគាត់ក៏ចាប់អារម្មណ៍ទៅគាត់ឃើញមានមនុស្សស្រីម្នាក់អង្គុយនៅមុខផ្ទះរបៀបអង្គុយក្បោងក្បាលជង្គង់អញ្ចឹងណានៅមុខផ្ទះហ្មងមុខផ្ទះហ្មងណាគេហ្នឹងរៀបចូលមកសួរប៉ុន្តែនៅឃើញថាគេកំពុងអង្គុយសែតអញ្ចឹងក៏ខ្ជិលចូលសួរអញ្ចឹងទៅក៏ជិះហួរទៅបាត់អញ្ចឹងទៅពេលដែលពេលដែលគាត់ហ្នឹងមកប្រាប់នឹងថ្ងៃមួយហ្នឹងបានគាត់និយាយថាចេះអូអត់ទេអឺម្សិលមិញហ្នឹងហើយពេលដែលម្នាក់ដែលគាត់បានឃើញមនុស្សស្រីហ្នឹងហ្នឹងណាគឺគាត់ស្អែកឡើងគាត់មកសួរហ្មងថាម្សិលមិញហ្នឹងមិនទៅណាទ្វារចាក់សោកាក់ទាំងតែជាក់ស្ដែងគាត់មិនបានចាក់សោគឺគាត់រស់នៅក្នុងផ្ទះហ្នឹងធម្មតាប៉ុន្តែគឺគេអ្នកដទៃមើលមកឃើញថាទ្វារផ្ទះចាក់សោហើយមានម្នាក់ស្រីនឹងអង្គុយត្បង់ត្បាជង្គង់នៅនឹងទៀតហើយគាត់ក៏បានតែទៅសួរអ៊ីម្ចាស់ផ្ទះថាចេះអ៊ីតាំងពីឯងយកយន់មកបិទហើយគឺអត់មានការបាត់របៀបថាបាត់អីទៅណាឯណាវានៅតែលេងហើយធ្ងន់លើដើមទៀតដល់ពេលដែលគាត់ថតរូបយន់ហ្នឹងណាទៅសួរជាមួយនឹងខាងប្រសង់វិញបានប្រសង់មិនដឹងគ្រូគាត់មិនដឹងអត់ដឹងថាខាងណាឯងប្រាប់ថាយន់ហ្នឹងយន់សារការរបៀបយន់មន់យន់អីហ្នឹងរបៀបថាយន់សម្រាប់រកស៊ីតាបងអីម្ចាស់ផ្ទះប៉ិនទៀតសុំឲ្យយន់ការពារខ្មោចដាក់យន់ការពារពួកអញចាំខ្មោចនៅដលងទៅដែរខ្ញុំសម្រាប់សាច់រឿងមួយនេះខ្ញុំចង់និយាយថារៀងខ្លីដែរអ្នកទាំងអស់គ្នាគាត់ថាគាត់អាចនៅផ្ទះនឹងយូរបានទៀតទេវាមានហេតុការណ៍ចម្លែកចម្លែកជាច្រើនដែលកើតឡើងចង់ឲ្យបានអត្តន័យគាត់ចង់និយាយថាមកពីផ្ទះហ្នឹងប្រហែលជាចំផ្ទះផ្លូវបុកចំហងអីចឹងណាហើយអ៊ីម្ចាស់ផ្ទះពេលដែលគាត់ធ្វើហ្នឹងគឺគោលដៅគាត់ធ្វើនៅប្រហែលជាគាត់នៅបានគាត់ចេញទៅដែរអញ្ចឹងណាអ្នកនរគ្នាគឺសាច់រឿងនេះគឺចាប់តាមប៉ុណ្្នឹងហើយពីបាត់ពិសោធន៍បងស្រីដែលគាត់ទៅជួលចំផ្ទះអពីខ្មោចចាអស់ហើយអ្នកនរគ្នាបាយបាយ។